សំណួរច្បាស់តាមចំណុចជាពិសេសគឺចំណុចដែលពេលខ្លះថានិយាយប៉ុណ្ណឹងទៅអាចយល់ប៉ុន្តែពេលខ្លះมันអាចយល់បានទេតោះតែមានការបកស្រាយលម្អិតបន្ថែមអញ្ចឹងបានសួរលម្អិតនេះគឺជាឱកាសមួយសម្រាប់ខ្ញុំបកស្រាយជូនមានការលើកឡើងអញ្ចឹងមែនហើយមិញនេះខ្ញុំក៏បញ្ជាក់ជូនដែរពាក្យថាឃាតកម្មគិតទុកជាមុនពាក្យគិតទុកជាមុនដែលមានចែងនៅក្នុងមាត្រា200នេះវាមិនដូចទៅនឹងខ្លឹមសារដែលយើងថាគិតទុកជាមុនតាមភាសាសាមញ្ញយើងទេនៅពេលដែលយើងអានខ្លឹមសារឲ្យចប់បានយើងដឹងថាការគិតទុកជាមុននេះគឺជាកម្រោងការនៃការសម្លាប់មនុស្សកម្រោងការនៃការសម្លាប់មនុស្សនេះគឺមានន័យថាមានការសម្រេចចិត្តក្នុងការសម្លាប់មនុស្សរួចទៅហើយមុនពេលដែលអង្គហេតុនេះកើតមានដោយខ្ញុំខំប្រឹងលើកអង្គហេតុមួយចំនួនតាំងពីនៅខេត្តព្រះសីហនុលើកតាំងពីហេតុអង្គហេតុនៅកញ្ចេះជាដើមណាស់ដើម្បីបញ្ជាក់ឲ្យច្បាស់នោះហើយហៅថាកម្រោងការដែលត្រូវបានគិតគូរយ៉ាងល្អអន់ជាមុនហើយបានធ្វើការសម្រេចចិត្តរួចទៅហើយក្នុងការសម្លាប់មនុស្សអញ្ចឹងសំណួរសួរថាតើនៅពេលដែលគាត់ដាក់ឡានគាត់សម្រេចចិត្តសម្លាប់មនុស្សនៅឃើញទេតើនៅពេលគាត់ដាក់កាភ្លើងនៅចង្កេះតើមានការសម្រេចចិត្តក្នុងការសម្លាប់មនុស្សនៅសំណួររបស់អ្នកច្បាប់គឺនៅចំណុចនេះឯងបើសិនជាមានការសម្រេចចិត្តក្នុងការសម្លាប់មនុស្សតើមានភាពចាំបាច់ក្នុងការទៅដើម្បីនិយាយហើយរកខុសរកត្រូវដែរឬទេនេះសំណួររបស់អ្នកច្បាប់ត្រូវថ្លឹងកន្លែងហ្នឹងកតាកំណត់របស់វានៅកន្លែងហ្នឹងទេឃើញទេបើសិនជាខ្ញុំលើកឧទាហរណ៍ដោយករណីរឿងប្រពន្ធជួលឃាតករសម្លាប់ប្តីនៅខេត្តកណ្ដាលឃើញទេចុះបើអ្នកនេះធ្វើការសម្រេចចិត្តរួចទៅហើយក្នុងការសម្លាប់មនុស្សតើគាត់គួរមានអាយ៉ាបត់បើកឡានទៅអញ្ចឹងចូលទៅនិយាយអញ្ចឹងហើយដកភ្លើងក្រោយបាញ់ទេឬក៏គាត់អាចធ្វើអរិយាបថអីផ្សេងឥឡូវបងអូនអាចដាក់ជាសំណួរហ្នឹងហើយសួរខ្លួនឯងវិញថាបើអ្នកហ្នឹងបានសម្រេចចិត្តរួចទៅហើយក្នុងការសម្លាប់មនុស្សតាមន័យនៃការគិតទុកជាមុនគឺជាកម្រោងការដែលរៀបចំមុនការធ្វើសកម្មភាពតើគាត់ទៅធ្វើអញ្ចឹងទេតើវាមានសលេងតវ៉ាតថ្លៃគ្នាទេមានទេវាអត់មានអាហ្នឹងឃើញទេគឺអ្នកហ្នឹងទៅដូចករណីនៅខេត្តព្រះសីហនុដែលខ្ញុំលើកឧទាហរណ៍ហ្នឹងគឺចេញមកមើលអូមុខហ្នឹងឯងក្រឹបឃើញទេហ្នឹងហើយហៅថាការគិតទុកជាមុនតាមនិយមន័យនៃច្បាប់អញ្ចឹងពាក្យច្បាប់គេទៅសេច្បាស់ថាជាកម្រោងការកម្រោងការហ្នឹងគឺត្រូវឲ្យច្បាស់ជាកម្រោងការសម្លាប់មនុស្សបើមានកម្រោងការសម្លាប់មនុស្សរឿងនេះគឺជាឃាតកម្មគិតទុកជាមុនដូចករណីខេត្តកញ្ចេះឃើញទេតឡាការគេចោទប្រកាន់ឃាតកម្មគិតទុកជាមុនឆ្លួគ្នាអនុគប់ដុំថ្មវាទៅប្រមូលគ្នាទៅរោដាវរោអីមកវាទៅពូនស្ទាក់នៅចាំនៅកន្លែងមួយនៅកែកជុំមួយនេះដើរទៅដល់ទាញកបិតខ្វែកកាប់យកបរោយស្លាប់ភ្លាមអេស្លាប់ពីបញ្ជូនដល់មន្ទីរពេទ្យកាប់ទៅក្បាលនឹងហើយគេហៅថាឃាតកម្មគិតទុកជាមុនបើរឿងនេះចូលឃាតកម្មគិតមុនគ្មានការសង្ស័យណាមួយទេបើមានផុសតាងគ្រប់គ្រាន់គឺនឹងខ្ញុំគិតថាអัยការនឹងសម្រេចចោតប្រកាសហើយហើយមុននេះក៏បានបញ្ជាក់ជាមួយគឺមានការវិភាគច្រើនណាស់ជុំគ្នាច្រើនណាស់
ដើម្បីឆ្លិចឲ្យឃើញថាមានការគិតទុកជាមុនក្នុងរឿងនេះតើឬទេបាទឯងខ្ញុំលើកឡើងមិញដូចជាត្រូវតាមស្មារតីហ្នឹងឯងបាទអាហ្នឹងគឺជាចំណុចសំខាន់ឃើញទេប៉ុន្តែបើយើងដូចខ្ញុំប្រើពាក្យយ៉ាងថាយើងគិតថារឿងនេះវាគួរតែមានអស់មួយជីវិតហើយយើងខំប្រឹងរោគវិធីបកស្រាយធ្វើយ៉ាងម៉េចដើម្បីឲ្យវាទៅដល់អាកន្លែងមួយជីវិតហ្នឹងអញ្ចឹងការអនុវត្តច្បាប់បែបនេះគឺអនុវត្តច្បាប់ទៅតាមអារម្មណ៍ប៉ុន្តែមិនផ្អែកលើអង្គហេតុមិនផ្អែកលើផុសតាងមិនផ្អែកទៅលើអង្គច្បាប់ទេអូមានការលើកឡើងខ្ញុំក៏បានទទួលសំណួរថាករណីនេះគួរតែខូខើណែគួរតែខូខើឯងស្លាប់មនុស្សមិនតិចឯងខូខើឯងចុះករណីរឿងម្នាក់មួយដែលយកកបិតខ្វែវកាប់ក្បាលគេពីរបីកបិតដោយសារតែរឿងទានលុយ36ម៉ឺនរៀលហ្នឹងឯងខ្មែរយើងមិនថាខូខើដែរមិនអញ្ចឹងថាអាមួយនេះប្រៃផ្សៃយងក្នុងគាត់ថាគេទៅទានលុយចាក់លុយគេសោះយកកបិតកាប់គេត្រូវទេហើយយើងទៅយកអានឹងទៅតម្រឹមទៅលើពាក្យថាខូខើក្នុងច្បាប់វាអត់ត្រូវខូខើនឹងគឺសម្លាប់ដោយខូខើគឺយ៉ាងម៉េចដូចខ្ញុំលើកឡើងគេស្លាប់ទៅហើយកាត់ដៃកាត់ជើងកាត់ក្បាលយកទៅដោតយកអីអញ្ចឹងទេអានឹងបង្ហាញអំពីភាពប្រៃផ្សៃហើយនឹងភាពអមនុស្សធម៌ឃើញទេអានឹងដល់ពេលខ្លឹមសារច្បាប់យើងយកអានឹងទៅវាច្រើនទៅគ្រប់តើការសម្លាប់មួយណាដែលវាក្នុងចិត្តមនុស្សដែលថាអ្នកនឹងអត់ខូខើអញ្ចឹងមានន័យថាបត់ល្មើសឃាតកម្មនឹងអត់យកទៅប្រើកើតទៅឃាតកម្មខូខើទាំងអស់ឃើញទេអញ្ចឹងអាការចៃនឹងអញ្ចឹងប៉ុន្តែបើសិនជាគ្រប់គ្នាបត់ឃាតកម្មនឹងដាក់ពន្ធនាគារឧទាហរណ៍ពី10ឆ្នាំទៅ20ឆ្នាំឬក៏ពី15ឆ្នាំទៅ30ឆ្នាំខែជាលេខសួរណែទៅទេប៉ុន្តែយើងចេះតែរកវិធីទាញទៅអាធន់ចេះតែពលិតទៅប៉ុន្តែមិនមែនទេបទល្មើសនេះគឺជាបទឃាតកម្មឥឡូវបើម៉ោងនេះខ្ញុំដាក់ជាសំណួរថាបើបទឃាតកម្មត្រូវមានទោសដាក់ពន្ធនាគារអស់មួយជីវិតគ្រប់គ្នាសុខស្រួលទេទៅទេអ្វីដែលយើងចង់បានគឺការដាក់ទោសឲ្យធន់ត្រូវអត់ហើយយើងទទួលយកកន្លែងហ្នឹងគឺពិតប្រាកដដូចខ្ញុំលើកឡើងហ្នឹងពីមុនសម្រាប់មនុស្សម្នាក់ជាទោសប្រហារជីវិតប៉ុន្តែឥឡូវវាជាមរតកដែលបន្សល់ទុកពីច្បាប់ព្រហ្មទណ្ឌរកាឆ្លងមកច្បាប់ស្ដីពីសានមន្តទោសរបស់ក្រឹតឥឡូវនៅបរាំងនៅតែមានទោស30ឆ្នាំតាអញ្ចឹងហើយនេះជាចំណុចដែលយើងត្រូវកែសម្រួលហើយយើងត្រូវគិតទៀតសម្រាប់មនុស្សម្នាក់2នាក់3នាក់4នាក់5នាក់វាអត់ដូចគ្នាទេអញ្ចឹងវាត្រូវបង្កើតឲ្យសានមន្តទោសឲ្យវាត្រូវតាមសភាពទៅក្នុងភាពនៃបទល្មើសបាទអញ្ចឹងហើយបានជាមានការលំបាកមួយគឺថាការខិតខំប្រឹងប្រែងនៅក្នុងការធ្វើម៉េចធានាការអនុវត្តច្បាប់នេះឲ្យបានត្រឹមត្រូវប៉ុន្តែមិនគឺផ្អែកទៅលើអង្គហេតុផុសតាំងជាមួយនឹងជាមួយអង្គច្បាប់ហើយរឿងនេះគ្មានការសង្ស័យទេបើរឿងនេះចូលបទឃាតកម្មកិត្តិមុនអัยការគេចោទឃាតកម្មកិត្តិមុនហើយផ្អែកលើផុសតាំងប៉ុណ្ណឹងបាទហើយខ្ញុំហ៊ានធានាថាគ្មានការសុំកលុំណាមួយនៅទីនេះទេណែត្រូវចាប់ផ្ដើមពីការជឿទុកចិត្តហ្នឹងព្រោះមូលហេតុអីបទបញ្ជាពីសម្ដេចមហាវរធិបតីយកចិត្តទុកដាក់តាមដានរឿងនេះដើម្បីធានាថាច្បាប់ត្រូវអនុវត្តឲ្យមឹងម៉ាត់បាទហើយអัยការមិនមែនម្នាក់ឯងទេណាគេប្រជុំគ្នាផ្ទៀងប្រជុំគ្នាហ្នឹងរឿងទី1ដែលខ្ញុំចង់ស្នើសុំសំណពរអញ្ចឹងហើយបានយើងត្រូវធ្វើម៉េច
អាយកាមើលថាករណីហ្នឹងអត់ចូលអញ្ចឹងហើយបានជាខ្ញុំអរគុណគាត់គាត់ប្របាយរឿងទៅជាពីរវិញដើម្បីឲ្យអ្នកហ្នឹងត្រូវតែទទួលទោសឲ្យបានធ្ងន់ធ្ងរឃើញទេយកនេះជាបច្ច័យគេទេក្នុងនីតិវិធីដែលច្បាប់មិនហាមឃាត់មិនឲ្យគាត់ប្របាយទេគឺគាត់អាចប្របាយបានអញ្ចឹងគាត់ប្របាយជាពីរដើម្បីឲ្យទោសហ្នឹងវាធ្ងន់គាត់ជាអ្នកធ្វើបណ្ដឹងអាជ្ញាតំណាងឲ្យសង្គមគាត់ចង់ឲ្យអ្នកដែលប្រព្រឹត្តសាហាវនឹងទោសធ្ងន់ជារឿងធម្មតាហើយជាបច្ចេកទេសតិវិធីគាត់ធ្វើបានប៉ុន្តែបើសិនជាចោលប្រកាន់វិធានការគិតទៅជាមុនគាត់មិនចាំបាច់ទៅប្របាយរឿងជាពីរឬអីប៉ុន្តែវាទៅផ្លូវច្បាប់អត់បានព្រោះយើងត្រូវប្រកាន់គោលការណ៍មើងម៉ាត់ផងត្រឹមត្រូវតាមច្បាប់ផងឃើញទេ